នៅក្នុងជំនួបពិភាក្សាការងារជាមួយលោកអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រធាននៃស្ថាប័នហិរញ្ញវត្ថុនាំចេញចក្រភពអង់គ្លេសបានលើកឡើងថារាជរដ្ឋាភិបាលចក្រភពអង់គ្លេសបានកំណត់ប្រទេសកម្ពុជាជាប្រទេសមួយនៃចំណោមប្រទេសអធិភាពក្រោមក្របខ័ណ្ឌអធិភាពជាដៃគូវិនិយោគរបស់ប្រទេសអង់គ្លេសលោក Womit Nusha ប្រធាននៃស្ថាប័នហិរញ្ញវត្ថុនាំចេញចក្រភពអង់គ្លេសបានវាយតម្លៃចំពោះការខិតខំអភិវឌ្ឍគួរឲ្យកត់សម្គាល់លើគ្រប់វិស័យជាពិសេសវិស័យហេដ្ឋារចនាសម្ព័ន្ធសាធារណៈដែលគាំទ្រដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ប្រទេសកម្ពុជាចូលលើមេគីនេះរាជរដ្ឋាភិបាលចក្រភពអង់គ្លេសបានកំណត់ប្រទេសកម្ពុជាជាប្រទេសមួយនៃចំណោមប្រទេសអធិភាពក្រោមក្របខ័ណ្ឌភាពជាដៃគូវិនិយោគរបស់ចក្រភពអង់គ្លេសដែលហៅជាភាសាអង់គ្លេសថា British Investment Partnership លោក Womit Nusha បានលើកឡើងបែបនេះនៅក្នុងជំនួបពិភាក្សាការងារជាមួយលោកអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអំពីកាលានុវត្តភាពនៃកិច្ចសហប្រតិបត្តិការក្រោមក្របខ័ណ្ឌហិរញ្ញវត្ថុនាំចេញតាមរយៈទីភ្នាក់ងារហិរញ្ញវត្ថុនាំចេញចក្រភពអង់គ្លេសដើម្បីធ្វើហិរញ្ញវត្ថុលើគម្រោងហេដ្ឋារចនាសម្ព័ន្ធនិងសេវាសាធារណៈក្នុងអំឡុងពេលដែលលោកអញ្ជើញមកបំពេញបេសកកម្មនៅកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែសីហាឆ្នាំ2024លោកវូមីនូសៀបានសង្កត់ធ្ងន់ទៀតថាការកំណត់ខាងលើជាផ្នែកមួយនៃយុទ្ធសាស្ត្រអភិវឌ្ឍអន្តរជាតិរបស់រាជរដ្ឋាភិបាលចក្រភពអង់គ្លេសដើម្បីបន្តគាំទ្រដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ប្រទេសកម្ពុជាជាពិសេសដើម្បីលើកកម្ពស់ការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធនិងសេវាសាធារណៈ UKEF បាននឹងកំពុងពិនិត្យលើកាលានុវត្តភាពផ្ដល់ហិរញ្ញប្បទាននាំចេញដល់ប្រទេសកម្ពុជាដែលនឹងក្លាយជាចំណុចទាក់ទាញបន្ថែមដល់ការវិនិយោគរបស់វិស័យឯកជនជាពិសេសវិនិយោគិនពីចក្រភពអង់គ្លេសស្របជាមួយគ្នានេះដែររាជរដ្ឋាភិបាលប្រទេសទាំងពីរក៏បាននឹងកំពុងសហការយ៉ាងជិតស្និទ្ធទៅលើការរៀបចំអភិវឌ្ឍគម្រោងតំបន់សេដ្ឋកិច្ចពិសេសបៃតងដែលជាគម្រោងវិនិយោគសាធារណៈមួយក្រោមយន្តការភាពជាដៃគូរវាងរដ្ឋនិងឯកជនដោយសម្ដៅគៀងគរវិនិយោគពីវិស័យឯកជនសម្រាប់ការអភិវឌ្ឍគម្រោងនេះផងដែរនាឱកាសនៃជំនួបនោះលោកឧបនាយករដ្ឋមន្ត្រីត្រីអូនពាន់មនីរតបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកិច្ចសហប្រតិបត្តិការដ៏ល្អក្នុងភាពជាដៃគូរវាងរដ្ឋាភិបាលចក្រភពអង់គ្លេសនាពេលកន្លងមកនិងរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជានាពេលបច្ចុប្បន្នដែលបានកំពុងរួមចំណែកដ៏សំខាន់ក្នុងកិច្ចអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីក៏បានបង្ហាញអំពីស្ថានភាពទូទៅនៃសេដ្ឋកិច្ចកម្ពុជាការបន្តស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចស្របតាមការងើបឡើងវិញនៃកំណើនសេដ្ឋកិច្ចការដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ព្រមទាំងយុទ្ធសាស្ត្រនិងវិធានការក្នុងកំណែទម្រង់ថ្មីជាបន្តបន្ទាប់របស់រាជរដ្ឋាភិបាលការធ្វើពិពិធកម្មប្រភពហិរញ្ញប្បទានសម្រាប់ហេដ្ឋារចនាសម្ព័ន្ធសាធារណៈនិងសេវាកម្មសាធារណៈខណៈដែលប្រទេសកម្ពុជាកំពុងត្រៀមខ្លួនចាក់ចេញពីប្រទេសអភិវឌ្ឍន៍តិចតួចដែលកិច្ចការទាំងនេះសម្ដៅសម្រេចឲ្យបាននៅគោលដៅអភិវឌ្ឍន៍ប្រែក្លាយកម្ពុជាទៅជាប្រទេសមានចំណូលខ្ពស់ស្របតាមចក្រវិខុវិស័យកម្ពុជាឆ្នាំ2050ផងដែរ។